អត្ថន័យគ្រូបង្រៀនមនុស្សរីកចម្រើនខួរក្បាលកើតចេញពីកន្លែងអប់រំបើដកកម្មវិធីអប់រំចេញស្មើនឹងខួរមនុស្សចង់ចាញ់សត្វដេរិឆានគ្រូមិនដែលខ្លាយជាមហាសិទ្ធិតែកូនសិស្សគ្រូខ្លាយជាសិទ្ធិសហគ្រិនជាមេដឹកនាំម្ចាស់ក្រុមហ៊ុនលះដងឡាក់ប៉ុន្តែជួនអន្តរពលខ្លះមិនឲ្យតម្លៃអប់រំទេ ព្រោះគេយល់ថាគ្រូគឺជាអ្នកក្រមិនខ្លាយជាអ្នកមានបានត្រឹមចេះដឹងទូលមានប្រៀនប្រដៅគេឯងប៉ុណ្ណោះប្រទេសមួយបើគ្មានការអប់រំគ្មានអ្នកចេះដឹងការរស់នៅក្នុងប្រទេសនោះស្មើនឹងសូន្យទូកមួយបានផ្ទុកមនុស្ស10,000នាក់ចំណែកអ្នកខំចែវទូកឬក៏អ្នកអំទូកមានតែម្នាក់គត់ ដូចនេះជីវិតអ្នកជីទូកទាំងនោះប្រៀបបានអ្នកយល់ដឹងអ្នកអប់រំដូចបរិសុទ្ធកំពុងចែវទូកចំឡងមនុស្ស10,000នាក់អីចឹងហើយវាសនាអ្នកកំពុងជីគឺត្រូវពឹងលើអ្នកចែវទូកនោះទាំងស្រុងអ្នកមានប្រាក់ចំណូលច្រើនជាងគ្រូច្រើនអំនួតអួតអាងមិនសូវផ្ដល់តម្លៃដល់គ្រូទេប៉ុន្តែ កូនរបស់អ្នកមិនអាចខ្វះការអប់រំបានឡើយប្រទេសរីកចម្រើនគឺពោពេញដោយកន្លែងអប់រំតែបើសង្គមអសន្តិសុខមកពីខ្វះសតិជួយដាស់តឿនខ្វះភាពដាស់តឿនមកពីការអប់រំនៅមានកម្រិតគ្រួសារឬសង្គមខ្វះការអប់រំដូចនគរគ្មានរស្មីអប់រំជាមូលដ្ឋានគ្រឹះ សសរទ្រូងជាតិប្រលឹងជាតិសហគ្រិនស្ថាប័នសសរទ្រូងគ្រួសារគ្រូបង្រៀនជាវិស្វករនៃប្រលឹងគ្រូបង្រៀនជាអ្នកសាងធនធានមនុស្សពាក្យវិស្វករបូកនឹងប្រលឹងវិស្វករមានន័យថាជាអ្នកធ្វើឲ្យសម្រេចពលកម្មរបស់ពលរដ្ឋ ពលកម្មទាំងរូបកាយនិងខួរក្បាលប្រលឹងជាវិញ្ញាណប្រែថាការដឹងសពដែលមិនចេះបាត់បង់សាបសូន្យទៅណាគ្រូបង្រៀនវិស្វករនៃប្រលឹងគឺជាអ្នកអប់រំកសាងប្រាជ្ញាស្មារតីរបស់មនុស្សជាតិជាអ្នកចង្អុលបង្ហាញសេចក្តីសុខនិងការរីកចម្រើនក្នុងជីវភាពរបស់មនុស្សជាតិ គ្រូបង្រៀនជាគ្រូពេទ្យសម្រាប់ព្យាបាលរោគល្ងង់ខ្លៅរបស់មនុស្សជាតិទូទៅគ្រូបង្រៀនគឺជាឆ្អឹងខ្នងនៃគុណភាពអប់រំព្រោះពាក្យថាគ្រូបង្រៀនគឺមានអត្ថន័យធំធេងណាស់សម្រាប់ជំរុញការអភិវឌ្ឍវិស័យអប់រំព្រមទាំងជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍធនធានមនុស្សសម្រាប់ប្រទេសនីមួយៗ គ្រូបង្រៀនមិនមែនគ្រាន់តែជាអ្នកទៅសាលាដើម្បីប្រាប់មេរៀនដែលក្រសួងបានកំណត់នៅក្នុងកម្មវិធីសិក្សានិងមេរៀនដែលតម្រូវឲ្យសិស្សសានុសិស្សរៀនសូត្រនោះទេប៉ុន្តែក្នុងនាមជាបុគ្គលគ្រូបង្រៀនមួយរូបគឺត្រូវដើរតួនាទីជាច្រើនក្នុងអាជីពរបស់ខ្លួនគ្រូបង្រៀនគឺជាឪពុកម្ដាយ ជាអ្នកសិក្សាស្រាវជ្រាវជាមិត្តភក្តិជាមគ្គុទ្ទេសជាទីប្រឹក្សាជាអ្នកច្នៃប្រឌិតជាអ្នកវិភាគជាអ្នកកំចាត់បាក់ពួកនិយមជាអ្នកផ្ដល់នូវទស្សនវិស័យជាអ្នកវាយតម្លៃជាសិល្បករនិងជាអ្នកសម្របសម្រួលដល់ស្ទាត់ជំនាញជាដើមលះនឹងឡាក់មូលហេតុដែលត្រូវចាត់ទុក គ្រូបង្រៀនជាឪពុកម្ដាយនិងជាគ្រូទី2ព្រោះថាគ្រូបង្រៀនត្រូវតែរក្សាទឹកចិត្តស្រឡាញ់រាប់អានសិស្សប្រៀបដូចជាកូនរបស់ខ្លួនមានក្តីស្រឡាញ់មានការអាណិតអាសូររក្សាទឹកចិត្តអត់ឱនស្និទ្ធស្នាលក្នុងឋានៈជាឪពុកម្ដាយស្រឡាញ់នឹងផ្ដល់ចំណេះឲ្យសិស្សដោយមិនលំអៀងប្រៀបដូចជាឪពុកម្ដាយ ដល់នៅសេចក្តីស្រឡាញ់ដល់កូនៗដូចឆ្នាំដែរយ៉ាងណាមិញគ្រូបង្រៀនក៏ជាមគ្គុទ្ទេសក៍
đó châm nan khnông ca bằng hàng phlâu chiên nẹ bom phlư phlâu đá miên phiếp smart trọng miên côn thọ cổ chấm búa sơ xa nụ sơ khnông núp phong đáy cứu bong riêng trâu thư chìa tí bạc xá đá trâu đá tu nà tí chìa nẹ áo rốm chìa nẹ đặc nóm prom tiền bạc đó oi sơ bàn khứ bàn dô bì ốt đom cả tệ chuyên lướn nâng bằng hai sắc bì miệng kì áp hì vọt trong này đắng sở mặt tập hiếp bà góp đòi phiếp trọng trời. Khân ông nụ phòng đáy cửu bằng riêng coi chìa nẹ sào chìa riêu nẹ bằng cao thầm ấy nâng nẹ bắt đó tu sản áo vị xáy đó sơ tư tám là tập hiếp sở mặt tập hiếp đại khuôn miến nâng phía diêm bùng rí trong này đắng khuôn ánh phòng đáy. Các ta ní cứ miền này thà cử bồng riêng cứ mình mến quan tài chỉ bực cổ đáy chăm bách trâu tài tế chồng này đang nâng bồng riêng tì bọn tài cử bồng riêng cứ chìa bọn tài cử bồng riêng cứ chìa nẹ sạc xá rào chiếu mùi rút đài trâu tài xoay nhờ rộng ở quay đài thầm ấy dốc mốc bồng hành nâng bị phía xa chỉ mùi sớ đám bấy xoay nhờ rộng cầm nít để chui ao miền phiếp chừng lớn đó sừng cúng nâng sơ mặt tập hiệp sật bọn thay vì ní cựu bông riêng có trâu tay trên nẹ miền chùm nín nông cá vị phía vì ở vậy đại cả miền nơi nông sừng cúng ao sơ bàn dưỡl bàn đắng nông crop khăn vị trí chỉ vẽ miền mưu lực thán hết nâng phó cho bạc lọ bọn tay mơn mến trên nẹ bòm bố tuốt sân nát bố tái nâng nia ca nà mũi tư lư sợ lời giang nam anh cựu bong riêng có đôi chia sợ lập bạc có mùi rút chân này ao sợ khai chia mà nụ đài miên bà giàu chiên nia viết đồng lại sợ ao sợ bàn sổ vì ti tăng bất nây châm lạc đầm chiên nia xâm rộp xâm rút đò sợ khăn nông cựu sợ thà nập hiếp đài luôn ai chúi đò sợ bàn chỉ rùm khăn ông cách cá chỉ cử bằng riêng mình mến con tay tới bằng riêng tam tại mì riêng đại kế công nát nụ tê còn tại trái chuyện nẹ chè rùm lịch ao sơ bàn khớnh bí xứng cung đại bộ kế bàn rùm nơi phóng nước bằng hành bí cầm nịch chuyên lươn phóng hết phóng này hỏi tớp ạ chịp chỉ cử bằng riêng miên đầm lấy bố chìa bỏ tiếp xâm rạp chúi bằng phlư phlấy ảnh à cốt rồi bắt sơ xa nụ sơ tiền lại.